ស្ទែងពីពងវិញអត់ទៅដាក់ទៅអូផ្ទះឃើញអាប់ម្ដងមើលអ្នកខនទ្រីសាយទៅ clean up ហើយមានពូកប្រមាណហ្នឹងចោលចោលខ្លះចោលទាំងអស់ហ្នឹងណាគឺចាំឲ្យរើដាក់តែម្ដុំហ្នឹងទៅអាដុំធ្វើមកយើងលើកបោះទៅបោះហើយវាស្រួលទៅរើចោលរើឡើងនៅកន្លែងហ្នឹងឯងអឺតើមានដុំស្ទើមកមើលដុំស្ទើជាមួយស្នាដៃប៉ុន្មានសៅរ៍គេមិនទាន់យកទៅវិញណា10ថ្ងៃអីទៅប្រាប់ពួកនោះឲ្យមកអីអពួកនោះយកបថៅយកអានេះមកវាយវាយវាយដាក់ឲ្យទៅរៀបចោលរៀបចោលI don't want your mom come back here back and forth. It's not good.ចានេះគេចោលហើយនេះឯមកលើកទៅនោះលើកអីដាក់ស្រឡះអស់បាត់ត្រេលើត្រេលអីដាក់វាទៅទៅគាត់ចោលទៅដល់លោកយូលោកយូកាន់ទីបេសអីទៅផណាបួយណាហើយនេះ clean up អស់ច្រើនហើយហ្នឹងហើយនៅខាងនេះទៀតរវងល្វើយហើយនៅខាងលើខាងនេះទៀតច្រើនទៅមើលខាងលើហើយនេះមកបន្ទប់ទៀតនៅច្រើនហើយនៅខាងលើទៀតណាទុកខាងនេះទី3នេះ clean up អស់ច្រើនហើយហ្នឹងហើយទុកនៅខាងនេះទៀតkitchen ហ្នឹងមានមួយទៀតដែរហ្នឹងអ
ឯវ៉ាន់វាច្រើនហ្នឹងហើយហើយយើងអាចមើលទៅផតីអូខាងក្រៅនេះធំណាស់ហើយខាងនេះក៏អាចមើលទៅខាងក្រៅបានធំហ្នឹងអង្គគង់នៅនេះមកអង្គឯងនេះរើអស់ហើយនេះហើយនេះធូរអង្គគេអត់ឃើញណាមកយកធូរនោះធូរA lot of furniture. Get out. Mơ bị nít tao. Nâng. Nê, mà bị tụp. Đấy. Nê. Rồi nè, mà bị tụp tiệt.កូនក្មេងវាលៀបខ្មៅខ្មៅអញ្ចឹងនេះក៏មកបន្ទប់ទៀតដែរហ្នឹងច្រកចេញបិទភ្លើងសិននឹងបាក់ព្រួងព្រៀតច្រើននៅកន្លែងបិទភ្លើងនឹងរោមិនចង់ឃើញវាច្រើនពេកបាត់បាត់ខាងនេះអូច្រើនមកស្លុបនេះជិះមកក្រៅហើយនេះមកក្រៅនេះយកមកចោលឲ្យពី3ស្តាកនេះផ្ទះវាអូខេចឹងប៉ុណ្្នឹងឯងសុខសប្បាយជួបគ្នាវីដេអូបន្តទៀតបាយបាយហូមឡើងមកដល់ផ្ទះវាហើយហើយក្មួយវាពុះកាត់ស្មៅផ្ទះនេះធំណាស់នេះខាងមុខផ្ទះ
មួយយកលោកពងដាក់ស្មានសា